ណិតខ្លាំងពេកលោកជំទាវម៉ាលីណានិងស្វាមីសន្យាយកក្មេងស្រីដែលត្រូវស្ត្រីចិត្តខូចខើអាមុខដេអំ100ធ្នេយកទៅព្យាបាលនៅប្រទេសកូរ៉េឬថៃផលិតផលនោះណាអាចកំបាំងនៃសម្រោះចូលជាតំណាងចៃចៃផលិតផលគ្រឿងសម្អាងនោះណាបានបង្កើនចំណូលបង្កើនសុភមង្គលក្នុងគ្រួសារសិប្បកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរបិចឡែនក្រុមហ៊ុនលក់ជួលសហការវិនិយោគអចលនទ្រព្យលំដាប់សេដ្ឋីផលិតផលម៉ៃរួយផ្ដល់ភាពស្រស់ស្អាតនិងសុខភាពល្អដល់លោកអ្នកយ៉ាងពិតប្រាកដចូលជាតំណាងចៃចៃផលិតផលរួយដឹងតែរីកចម្រើនតែសុខភាពហ្វិនហ្វាំងជួយលាងជាតិពុលបញ្ចុះជាតិខ្លាញ់ធ្វើឲ្យរាងស្អាតសុខភាពល្អនិងមានទំនុកចិត្ត LC Brand ផ្ដោតលើគុណភាពនិងតម្លៃជាចម្បងលេខទូរស័ព្ទទំនាក់ទំនង0927756789និង012322286ម្ដាមដុល្លារ Cosmetic ជាផលិតផលចេញពីរោងចក្រនៅប្រទេសថៃជួយឲ្យសម្រស់ស្រស់ស្អាតពិតៗស្គាល់តែស្នាមញញឹមនិងក្តីសុខនៃសម្រស់ក្នុងជីវិតលោកជំទាវដាតម៉ាលីណានិងស្វាមីបានទៅសួរសុខទុក្ខក្មេងស្រីរងគ្រោះដែលត្រូវស្ត្រីចិត្តខូចខើយកកំបិតអាមុខរហូតដេកអស់100ធ្នេក្រោយពីបានទៅសួរសុខទុក្ខហើយលោកជំទាវនិងស្វាមីបានសន្យាយកក្មេងស្រីរងគ្រោះទៅព្យាបាលនៅប្រទេសកូរ៉េឬថៃព្រមទាំងជួយប្រាក់ជា $1,000ភ្លាមៗនៅមន្ទីរពេទ្យទៀតផងលោកជំទាវបានសរសេររៀបរាប់នៅលើ Facebook ថានាងខ្ញុំនិងស្វាមីនឹងជួយក្មេងស្រីទៅមន្ទីរពេទ្យដើម្បីព្យាបាលអត់មុខនៅប្រទេសថៃឬប្រទេសកូរ៉េនៅពេលជំងឺក្មួយបានជាសះស្បើយនឹងស្ថានភាព COVID-19 ប្រសើរឡើងព្រមទាំងជួយជីទឹកប្រាក់$1,000ភ្លាមៗនៅមន្ទីរពេទ្យទៀតផងកូនគេកូនយើងថារងចាំស្អែកព្រឹកបានទៅសួរសុខទុក្ខក្មួយឲ្យក្មួយសម្រាកសិនប៉ុន្តែស្អែកព្រឹកមានធរៈរវល់ទៅខេត្តខ្ញុំពិតជាអាណិតម្ដាយក្មួយស្រីណាស់ម្ដាយមានផ្ទៃពោះពោះ78ខែមកត្រូវឃើញកូនខ្លួនឯងបែបនេះជាពិសេសអាណិតក្មួយស្រីនៅតូចមិនដឹងអីត្រូវជួបរឿងអកុសលនឹងប្រិយផ្សាយបែបនេះផ្ទៃមុខត្រូវបានដេកអស់ជាង100ធ្នេនិងដៃអស់ជាង20ធ្នេគួររំលឹកថាហេតុការណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោង 2:15 នាទីរសៀលថ្ងៃទី16ខែកក្កដាឆ្នាំ2020នៅក្នុងបរិយាកាសថ្មីឈូកវ៉ា2សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្មួយស្រីរងរស់ឈ្មោះលោះម៉ូវីលីយ៉ាអាយុ5ឆ្នាំនៅផ្ទះលេខ20ផ្លូវលេខ26ចំណុចកើតហេតុរងរបួសរយៈពេញមុខចំណែកស្ត្រីជនបង្កឈ្មោះលីវប៊ុនធឿនអាយុ43ឆ្នាំមុខរបរមេផ្ទះរស់នៅផ្ទះលេខ6ជាប់គ្នាជាមួយផ្ទះក្មេងរងគ្រោះនាងខ្ញុំសុភាដាណេពីសារព័ត៌មានដើមដងញូស